ការគ្រប់គ្រងគ្រប់គ្រងកន្លងមកទាំងការចង់រៀបការទាំងចិត្តដូចជាហើយពុទ្ធហើយប៉ុន្តែមានចិត្តគុណគោអត់គុណទៅលើការគ្រប់គ្រងរបស់គោទេមានតែប្រតិនិថាគឺថាកន្លងទៅចិត្តយឺនឹងកន្លងទៅគោអត់គោគោទៅពុទ្ធនៅអង្គើល្អគោគោក្នុងការណាអត់តាមទៅលោកនេះเป็นពុទ្ធសាសនាតែជាមានប្រគ្រូរបស់ទាំងនេះគឺថាពុទ្ធមានតែមានការ ខ្លួនឯងទៀត គោយើងទៅគោតែមានអាយុវែងហើយមានសុខភាពមានដំណើរទៅឡើងលោកណាហើយក៏ពុទ្ធហើយដំណើរគុណគឺក៏គុណគុណតាមភាពសូមឲ្យកូនយើងតែទៅសក់ទៅចម្រើនតទៅ តែកូនតែទាំងអស់គ្នាដែលបានដែលមានមោទនាតែយើងដល់អម្ដាយនិងគុណបាតុលណាពីកូនដែលកូនដែលកូនខ្ញុំដែលមានការទៅថាម្ដាយនិងឪពុកហើយនឹងកូនមិនទាន់នេះគឺមិនដែរនឹងទុកទេតែបុគ្គលមិនទាន់គ្នាទេមិនមែនតែបុគ្គលហ្នឹងដាក់ដូចដាក់ខ្ញុំប៉ះធៀបថាទៅប៉ះធៀបដល់ទៅនេះថ្ងៃនេះកូនបានធ្វើជូនណែទាំងអស់គ្នាទាំងក្មួយទាំងប្អូនអីហ្នឹងនឹងយាយទួតនឹងនឹងប៉ារបស់កូនហ្នឹងកូនតែកូនមានធ្វើមកលើម្ដាយលើដូលើតែតាកូនហ្នឹងម៉ែទាំងអស់គ្នានឹងនិយាយអត់ទោសឲ្យកូនទាំងអស់តែអត់ទោសម៉ែអត់ឲ្យបានតែកូនកូនប្រព្រឹត្តធ្វើខុសតទៅទៀតព្រោះតែដាច់ហើយតទៅដើម្បីកុំឲ្យយើងមកហើយរក្សាយ៉ាងណាមិញដៃពីរដែលម៉ែបង្កើតមកជើងពីរដែលម៉ែបង្កើតមកមាត់ពីរដែលម៉ែបង្កើតមកហ្នឹងធ្វើតែសុចរិតតែម្យ៉ាងហ្នឹងហើយបើធ្វើអំពើអាក្រក់ទេនឹងឲ្យច្បាប់គេយកយើងទៅដាក់ដូចថាមានខ្នោះមានកុកតាហើយគឺតាមគ្នាវានៅគេវាយគេយើងវាយគេជឿបានទៅវាយយើងយើងទៅគ្នានឹងគេវានេះมันអាចរង្វាត់ទេចាំបានស្មៃតាមរង្វាត់ថាពីរង្វាត់ហើយមិនចងពីកុំគិតការខ្លីដល់តែគិតការវែងហ្នឹងហើយវិញគេបើគេធ្វើយើងវាយយើងអត់តាមមួយនាទីមួយក៏មួយមកសពនឹងយើងទៅគុករាប់ឆ្នាំរាប់ខែហ្នឹងហើយម៉ែពីម៉ែតាមនេះទៅកន្លែងណាកន្លែងណាក៏ដោយធ្វើតាមឆ្នាំប្រកាសព្រះសម្មាសម្ពុទ្ធព្រះ